គ្នាថ្ងៃនេះយើងមកធ្វើតែក្រូចឆ្មាទឹកដោះគោស្រស់ហើយគ្រឿងផ្សំវាមានក្រូចឆ្មាក្រូចធ្វើតែជ្រក់ស្ករសតែលឿងម្សៅចំហួយហើយនឹងទឹកដោះគោស្រស់ឥឡូវយើងមកឆុងតែយើងសិនមកយកទឹកក្តៅ700 មីលីលីត្រហើយតែលឿងយើងហ្នឹងមកស្ព្រីបាយទុកឲ្យវាចេញជាតិរយៈពេល5នាទីសិនណាចាំយកវាមកធ្វើហើយយើងចិត្តក្រូចយើងមកហើយយើងច្បាច់ក្រូចយើងយកទឹកណាក្រូចខ្ញុំប្រើ15ផ្លែហើយក្រូចឆ្មា1ផ្លែយើងមកត្រងទឹកតែយើងមកស្ករចូល4ស្លាបព្រាបាយម្សៅចំហួយ2ស្លាបព្រាកាហ្វេចូលវាទៅសាប់ចូលក្រូចឆ្មាធំមួយទៅយកជាតិទឹកទៅបានចូលវាលាសាប់ចូលគ្នាទៅចាំយកវាទៅដាក់លើភ្លើងកំពុះបើភ្លើងមកល្មមកូរវាជាប់ទៅវាពុះបាន2នាទីឯងខ្ញុំបិទភ្លើងឯងមកទុកឲ្យវាត្រជាក់បន្តិចចាំយកវាដាក់នៅក្នុងប្រអប់របស់យើងហើយត្រជាក់តិចហើយយកវាមកដាក់នៅក្នុងកែវនៅក្នុងប្រអប់របស់យើងនេះចាក់ចូលក្នុងប្រអប់របស់យើងទុកវាឲ្យកករយៈពេល1ម៉ោងទៅ2ម៉ោងចំពោះយើងរឹងយើងដាក់ដោះគោចូលឆ្ងាញ់ឈ្ងុយដោះគោហើយរសជាតិជូរអែមនិយាយទៅរសជាតិវាដូចដោះគោជូរចឹង
អ្នកទាំងអស់គ្នាសាកធ្វើញ៉ាំបានជួបគ្នានៅវីដេអូក្រោយទៀតណាបាយ